ប្រមនៈមានអក្សរមនុស្សស្រួលខ្លួនស្រាប់តែប្រកាសដាច់ចោលស្លាប់ចោលកូនមួយឲ្យនៅកំព្រានៅវេលាម៉ោង 2:30នាទីយប់រំលងអធ្រានឈានចូលថ្ងៃទី 26ខែធ្នូឆ្នាំ 2021មានករណីបរមនៈកំពុងតែដេកលងលក់ទាំងអស់គ្នាជាមួយប្រពន្ធនៅក្នុងបន្ទប់ស្រាប់តែមានអក្សរមនុស្សស្រួលខ្លួនបន្ទាប់មកក៏ដាច់ចោលស្លាប់បង្កមានការភ្ញាក់ផ្អើលកើតឡើង ដល់បងប្អូនប្រជាពលរដ្ឋនិងកម្លាំងសមត្ថកិច្ចនគរបាលនៅក្នុងមូលដ្ឋានទីតាំងកើតហេតុស្ថិតនៅតាមបណ្ដោយផ្លូវវែងស្រេងក្នុងសង្កាត់ស្ទឹងមានជ័យទី 3ខណ្ឌមានជ័យរាជធានីភ្នំពេញករណីខាងលើនេះក្រុមការងារនៃអង្គភាពសារព័ត៌មានយើងខ្ញុំបានចុះទៅដល់ផ្ទាល់នៅកន្លែងទីតាំងកើតហេតុហើយបានធ្វើបទសម្ភាសន៍មួយជាមួយនឹងប្រពន្ធជនរងគ្រោះដោយបាននិយាយរៀបរាប់ទាំងស្រក់ទឹកភ្នែកប្រាប់ឲ្យដឹងដូចនេះថា នៅមុនពេលកើតហេតុប្តីប្រពន្ធរបស់គាត់ទាំងពីរនាក់នេះបានហូបបាយពេលល្ងាចជុំគ្នាបន្ទាប់ពីហូបបាយរួចរាល់ហើយក៏បានរៀបចំបិទភ្លើងចូលដំណេកដេកលងលក់នៅក្នុងបន្ទប់ជួលទាំងអស់គ្នាលោកមកដល់វេលាម៉ោងកើតហេតុប្រពន្ធភ្ញាក់ដឹងខ្លួនឮប្តីដេកស្រមុកខ្លាំងពេកហើយក៏មានការសង្ស័យបានឡើងបើកភ្លើងមើលស្រាប់តែពេលនោះ ឃើញប្តីរបស់គាត់មានអាការៈពិបាកនឹងដកដង្ហើមហើយបានប្រកាសខ្វែងខ្វង់ប្រពន្ធឃើញដូចនេះបានតែឲ្យអ្នកជិតខាងមកជួយហើយក៏បានហៅរថយន្តពេទ្យមកដឹកដើម្បីជួយសង្គ្រោះប៉ុន្តែជាអកុសលបុរសខាងលើនោះបានដាច់ចោលស្លាប់បាត់ទៅហើយហើយយោងតាមប្រភពព័ត៌មានពីបុរសម្នាក់ដែលរស់នៅក្បែរគ្នាបានឲ្យដឹងថាជនរងគ្រោះខាងលើនេះ ជាកម្មកររោងចក្រកាត់ដេរដែលទើបនឹងចូលមកធ្វើការងារបានរយៈពេលចំនួន15ថ្ងៃតែប៉ុណ្ណោះជនរងគ្រោះមានឈ្មោះរាជអាយុ26ឆ្នាំរស់នៅភូមិទួលសង្កែបណ្ដោយស្រុកកំចាយមាសខេត្តព្រៃវែងហើយមានប្រពន្ធនិងមានកូនមួយនៅក្នុងបន្ទុកក្រោយពេលកាត់ហេតុសាកសពជនរងគ្រោះត្រូវបានគេដឹកតាមរថយន្តមួយគ្រឿងចេញពីកន្លែងកាត់ហេតុដោយមិនដឹងថាដឹកយកទៅកាន់ប៉ុស្តិ៍ប៉ូលីសដើម្បីធ្វើកសលវិច័យ ឬមួយក៏ដឹកយកទៅស្រុកកំណើតដើម្បីធ្វើបុណ្យនោះទេដូច្នេះក្រុមការងារយើងខ្ញុំមិនទាន់មានប្រភពច្បាស់លាស់ណាមួយបញ្ជាក់ប្រាប់ឲ្យដឹងការពិតនៅឡើយហើយនេះគ្រាន់តែជាព័ត៌មានបឋមតែប៉ុណ្ណោះ